យុវជនវេទមន្តវ័យក្មេងដ៏ល្បីល្បាញជាច្រើនអ្នកដែលបានរស់នៅទីនោះ។ហាលីក៏រៀនចេញពីសាលារាជសីនៃទីក្រុងវេទមន្តគាត់ត្រូវបានប្រទានពរដោយព្រះជាម្ចាស់ហើយគាត់ជាតារាសៀកប្រចាំសាលារាជសីដែរចាប់តាំងពីគាត់បានរៀនសិល្ប៍វេទមន្តមកគាត់អាចរៀនរហ័សនិងស្ទាត់ជំនាញគ្រប់វេទមន្តទាំងអស់ជារឿយៗក្មេងៗត្រូវការធ្វើការផ្សងព្រេងដូច្នេះនៅពេលដែលហាលីនិងមិត្តភ័ក្តិរបស់គាត់កំពុងរុករកនៅក្នុងព្រៃនៅពែកកណ្ដាលអាត្រៀតពួកគេបានស្ដាប់ឮដោយចៃដន្យដែលមានអ្នកវេទមន្តមួយក្រុមខົບខិតគ្នាជាមួយពពួកព្រាយបិសាចក្រុមនេះហៅថាមេធមប់អាគមងងឹតយុវជនក្លាហានវ័យក្មេងទាំងអស់សម្រេចចិត្តទៅបញ្ឈប់ក្រុមមេធមប់វេទមន្តទាំងនោះដំបូងពួកគេត្រូវរកមូលដ្ឋានសម្ងាត់របស់ក្រុមមេធមប់អាគមខ្មៅនេះជាមុនសិនបន្ទាប់មកត្រូវរៀបការទៅមេដឹកនាំធំប៉ុន្តែក្នុងកំឡុងពេលនៃការស៊ើបអង្កេតរកទីតាំងបិសាចពួកគាត់ចាប់ផ្ដើមប្រតិបត្តិការបេសកកម្មច្រកទ្វារអាកាសហើយរីការផ្ដល់ដំណឹងទៅក្រុមម្ខាងទៀតដែលស្ថិតនៅក្នុងទឹកដី Land of Dawn គឺទីក្រុង Scholar City ដោយមានជំនួយពី Mega Master Rooney ក្មេងប្រុសក្លាហាននិងស្វាហាប់ទាំងអស់រួមជាមួយនឹងដៃគូរបស់គាត់គឺ Lolita, Bruno, Alpha និង Saber បានត្រឡប់ទៅកាន់ទីក្រុងវេទមន្តដើម្បីបំផ្លាញស្នូលរបស់ Demon ដែលជាមេកន្ទ្រីងរបស់មេធមប់ខ្មៅដើម្បីឲ្យកាន់តែរីកចម្រើននៅក្នុងសមយុទ្ធនិងបច្ចេកទេសប្រយុទ្ធរបស់គាត់ហាលីបានចាប់ផ្ដើមដំណើរផ្សងព្រេងគ្រប់ទិសទីនៅក្នុងទឹកដី Land of Dawn